សូមសួរមួយមើលអ្នកទាំងគ្នាពេលដែលអត់សប្បាយចិត្ត stress អារម្មណ៍អត់ល្អអីចូលចិត្តទៅណាបើសម្រាប់ពួកខ្ញុំគឺចូលចិត្តញ៉ាំនឹងឯងទៅគឺទៅហៅកន្លែងណាមកហូបឆ្ងាញ់មកហូបច្រើនហើយកន្លែងស្អាតអង្គុយ chill យើងក្នុងចិត្តបានអីចឹងនិយាយទៅរាល់ពេលដែល stress ពិបាកចិត្តអីខ្ញុំតែងតែទៅរកអីញ៉ាំហើយថ្ងៃនេះខ្ញុំអត់ពិបាកចិត្តទេតែបងនីគាត់អ្នកសែតចឹងទៅក៏ជូនគាត់មកញ៉ាំអីអង្គុយ chill យើងក្នុងចិត្តអីចឹងណាបងនីវិញប្រកែស្គាល់ណាកន្លែងថ្មីថ្មីអីហ្នឹងដូចគេសានេះគឺគេតែបាក់ថ្មីសាឡាងតែម្ដងឲ្យគាត់ស្គាល់ពឹបឲ្យមកដល់ពឹបហ្នឹងគឺកន្លែងគេស្អាតគួរឲ្យចាប់អារម្មណ៍ហើយមានប្រម៉ូសិនច្រើនទៀតនៅតែគ្នាអ្វីដែលសំខាន់ហ្នឹងម្ហូបគឺតម្លៃចាប់ពី 15,000 ឡើងទៅទេបើប្រម៉ូសិនវិញគឺម្ចាស់ដៃតែម្ដងកន្លែងនេះបើមើលទៅស្អាតគ្រប់ angle មកថតតាក៏បានដែរជាន់ក្រោមជាន់លើថតបានទាំងអស់គេមាន2ជាន់ណាអញ្ចឹងបានថាអ្នកសែតគឺថាមកដល់ដឹងថាកំងម្ហូបយកកំងម្ហូបយកតែម្ដងអាំងតែម្ហូបធូរថ្លៃហើយឆ្ងាញ់ញ៉ដល់ពេលអញ្ចឹងទៅលះគ្រប់មុខហ្មងនេះនៅតែគ្នានេះមិនគ្រប់មុខទេណាតែមួយចំនួនទេចូលយើងប្រម៉ូសិនហ្នឹងមកប្រាប់ប្រម៉ូសិនបើគាត់បន្តិចគាត់មាន happy hour ពីម៉ោង4កន្លះដល់ម៉ោង6កន្លះ discount ครบត្រីងម៉ងប្រភេទដបគឺ discount 40% ហើយពីម៉ោង6កន្លះរហូតដល់ម៉ោងបិទហាងគឺครบប្រភេទស្រាដបឬក៏ត្រីងដបគឺមាន discount 30% បន្ថែមទៀតនិយាយទៅ discount លើ discount តែម្ដងលើពីហ្នឹងទៅទៀតហ្នឹងសម្រាប់អ្នកដែលកក់សម្រាប់ទៅធ្វើ birthday អីគេមាន cake platter free ជូនទៀតដល់តែគ្នាឃើញមកនេះចូលមកភ្លាមលើកអក់ភ្លាមមកដោយសារតែគេមានប្រម៉ូសិនសៃសៃនារីនារីយ៉ាងហ្នឹងទៅចាប់ពី4អ្នកឡើងទៅគឺគេហ្វ្រីស្រា1លីត្រតែម្ដងពិសេសណាហើយបកចូលមកម្ហូបយើងវិញអ្នកទាំងគ្នាម្ហូបនិយាយពីថាខ្ញុំកំងឯនេះគឺហលដិតដិតរបៀបដាក់ទៅមកចេញតែផ្នែកច្រាវច្រាវសម្រាប់អ្នកដែលកំពុងសែតពិបាកចិត្តចង់យើងក្នុងចិត្តអីញ៉ាំពួកអានេះទៅគឺស្រស់ស្រាយតែម្ដងអាម្ហូបហលហលដិតដិតហ្នឹងគឺវាដើរហ្មងមួយគ្រឿងជាក់ជាក់ហើយយើងត្រូវយើងឯនេះមកយើងក្នុងចិត្តដែរនោះអញ្ចឹងដាក់ហ្មងទៅអ្នកទាំងគ្នាតែគ្រាន់តែពិសារដោយការទទួលខុសត្រូវដូចញោមសាម៉ុនភ្លាសាម៉ុនភ្លាបកាអីគេវិញនិយាយពីថាម្ចាស់ចង់ឲ្យគាត់ដាក់ច្រើនប៉ុណ្ណាក៏បានដែរអ្នកទាំងគ្នាឲ្យតែថាបកាយញ៉ាំម្ចាស់គឺគាត់ដាក់ឲ្យម្ចាស់ដៃហ្មងគ្រឿងញោមគ្រឿងភ្លានៅកន្លែងគាត់នេះគឺត្រូវចិត្តខ្ញុំខ្លាំងមែនទែនអ្នកទាំងគ្នាទាំងរសជាតិទាំងអីហ្នឹងគឺដិតត្រូវចិត្តតែម្ដងហើយតម្លៃវិញក៏ធូរថ្លៃដែរតម្លៃគឺ 15,000 20,000 អីហ្នឹងទេធូរថ្លៃល្មមមកញ៉ាំបានហ្មងសំឡៅនឹងគេប្រម៉ូសិនច្រើនទៀតគួរណាតទៅកំឡុងពេលនឹងទៅអ្នកទាំងគ្នាសពោរឿងក្នុងចិត្តច្រើនចង់និយាយអីអាចមកគេសាបានសម្រាប់ location វិញចាំ admin ដាក់ location ឲ្យដើម្បីអ្នកទាំងគ្នាងាយស្រួលទៅកន្លែងគាត់អីចឹងណាគួរឲ្យភ្លេចបញ្ជាក់ប្រាប់អ្នកទាំងគ្នាមួយទៀតកន្លែងគាត់នេះគឺមានបែនរាល់ថ្ងៃតែម្ដងចង់ទៅជិលឈៀញ៉ាំម្ហូបឆ្ងាញ់ឆ្ងាញ់អស់លុយធូរថ្លៃស្ដាប់បែនបានបត់ព្រោះព្រោះអីហ្នឹងអាចទៅកន្លែងគាត់ទៅបែនគេ start លឿនមែនតើម៉ោង6អីគេចាប់ផ្ដើមហើយអ្នកទាំងគ្នាហើយមកប្រែគេយូរណាខ្ញុំអ្នកចូលចិត្តស្ដាប់ចម្រៀងចូលចិត្តស្ដាប់ live band អីគឺថាអត់ចង់ចេញមកវិញទេអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងទេបាយបាយអ្នកទាំងគ្នា